ស្កកក្របព្រោះតាទីរសជាតិផ្លែឈើក្នុងស្រុកឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្តវគ្គស៊ីមកភ័យបួនក្តីមេត្តានេះពេលប្រឹកប្រលឹមនៅគៀនផ្ទះរបស់ប្រិញប្រិញនិងមតិនាំគ្នាដាំពោតមួយចំការនៅកន្លៀបផ្ទះរបស់ពួកគេប្រិញអ្ហាឯងមើលចោះពោតដែលពួកយើងដាំតាំងពីផលបានមកកាន់តែតិចទៅហើយសម្លាញ់គ្នាមិនសប្បាយចិត្តសោះ នេះ ត្រូវមកទេតាមការពិតទៅវាចាញ់ផ្លែមកច្រើនគួរសមដែរតែមានចាប់មួយក្បាលនោះចេះតែហៅមកចុកស៊ីពោតរបស់យើងរហូតហើយបើមិនដោយបែបនេះតទៀតមិនបានទេណាពួកយើងត្រូវតែធ្វើស្អីម្យ៉ាងហើយហើយឲ្យគាត់ចង់ធ្វើស្អីទៅមកទេឯងអោនមកចាំគ្នាខ្សឹបប្រាប់ឲ្យមកអោនមកអូខេអូខេសម្រាប់ចង់ចុះសម្លាញ់ ព្រិញនឹងមកទេក៏រៀបអន្ទះចាប់សត្វចាប់នោះមួយស្របក់ក្រោយមកចាប់មួយក្បាលនោះក៏ហើមកចឹកស៊ីពោតមែនអូហូចំណេះឆ្ងាញ់របស់ខ្ញុំបានមកឆៃចំណេះឆ្ងាញ់ទៀតហើយឆ្ងាញ់ខ្លាំងណាស់អូយអូយកំពុងតែឆ្ងាញ់មាត់សត្វចាប់ក៏ជាប់អន្ទះដែលព្រិញនឹងមកទេបានដែរអូយអូយលេងលេងខ្ញុំទៅលេងខ្ញុំទៅ យ៉ាងមិនតែហើយសັດចាប់ចង្រៃឯងពូកែបំផ្លាញផលដំណាំរបស់យើងណាស់មែនទេឥឡូវត្រូវចាប់អន្ទាក់បែបនេះតើឯងមានអារម្មណ៍យ៉ាងម៉េចដែរទៅសូមដោះលែងខ្ញុំទៅណាសូមកុំធ្វើបាបខ្ញុំអីខ្ញុំមានកូនតូចជាច្រើនកំពុងរងចាំខ្ញុំនៅក្នុងសម្បុកខ្ញុំសូមវដោះលែងខ្ញុំទៅដោះលែងខ្ញុំទៅអត់ទេគ្មានផ្លូវទេយើងដាច់ខាតមិនដោះលែងឯងឡើយ បងនោះមកទេពួកយើងដោះលែងមេចាប់នេះទៅវិញទៅមើលទៅគេគួរឲ្យអាណិតណាស់ជាពិសេសនោះគឺអាណិតកូនក៏របស់គេពេលនេះប្រហែលជាកំពុងតែយំរងចាំមេរបស់វាហើយហើយណែប្រិញមិនបានជាឯងចិត្តទន់យ៉ាងនេះបងអើយទុកឲ្យគ្នាដោះលែងវាទៅវិញឯងហៅទៅឲ្យឆ្ងាយទៅហើយកុំហៅមកទីនេះទៀត និយាយចប់ព្រិញក៏ដោះលែងមេចាប់មួយក្បាលនោះឲ្យមានសេរីភាពទៅវិញខ្ញុំអរគុណហើយព្រិញអរគុណអ្នកហើយមេចាប់នោះក៏ហើចេញទៅបាត់ហើយព្រិញអើយព្រិញចាប់នោះវាជាអ្នកស៊ីពោតរបស់ពួកយើងឥឡូវចាប់វាបានហើយឯងបែរជាដោះលែងវាទៅវិញហើយគ្នាមិនយល់ពីឯងទេណា កុំរអ៊ូច្រងពេកសម្លាញ់គ្រាន់តែយើងចាប់ស៊ីពោតប៉ុណ្ណឹងវាមិនអីនោះទេបន្តិចទៀតពោតកងតែចេញផ្លែមកទៀតទេឯងកុំបារម្ភច្រើនពេកក៏បានគ្នាចាំតែមើលទេហើយច្រើនថ្ងៃកន្លងផុតទៅហើយប្រញ៉ៃប្រញ៉ៃឯងមើលទៅពីមួយថ្ងៃទៅមួយថ្ងៃផ្លែពោតរបស់ពួកយើងកាន់តែតិចទៅតិចទៅហើយ ដើមចាស់ក៏មិនចេញផ្លែទៀតដើមទៅនឹងដាំថ្មីក៏មិនឃើញចេញផ្លែហើយបើនៅតែបែបនេះពួកយើងប្រកាសជាដាច់ពោះស្លាប់មិនខានទេសម្លាញ់អើយមុតទេឯងកុំបារម្ភខ្លាំងពេកអីគ្នាជួថាគ្រប់យ៉ាងនឹងបានល្អប្រសើរក្នុងពេលឆាប់ឆាប់ខាងមុខនេះរំពេចនោះក៏មានកូនចាប់បីក្បាលហើយសម្ដៅមកគ្រប់ព្រិញនឹងមកទេសួស្ដីព្រិញសួស្ដីមកទេ បាទសួស្តីកូនចាប់នេះស្គាល់ពួកយើងច្បាស់ដល់ហើយណោះហើយចុះពួកឯងទៅខាងណាខាងណីដែរនោះអូគឺម្ដាយរបស់ខ្ញុំប្រាប់ពួកខ្ញុំឲ្យយកពូជពោតពីព្រៃហេមពៀនមកឲ្យអ្នកទាំងពីរថាម៉េចពូជពោតមកពីព្រៃហេមពៀនអញ្ចឹងឬត្រូវហើយម្ដាយខ្ញុំប្រាប់ថានេះជាការតបស្នងដល់អំពើល្អរបស់អ្នកទាំងពីរដែលបានដោះលែងគាត់ឲ្យមានសេរីភាពកាលពីគ្រាមុន អូខ្ញុំចាំបានហើយការពិតមេចាប់នោះជាម្ដាយរបស់ពួកឯងទេអ្ហ៎បើអញ្ចឹងយើងសូមផ្ដំទៅអរគុណម្ដាយរបស់ឯងផងណាកូនចាប់ចាចាបើអញ្ចឹងពួកយើងសូមលាអ្នកទាំងពីរត្រឡប់ទៅវិញហើយលីហើយណាលីហើយនិយាយចប់កូនចាប់ទាំងបីក្បាលក៏ហើរចេញទៅចំណែកព្រិញនិងមតិការបបបានក្របពួយពោតថ្មីហើយពួកគេក៏ប្រញាប់យកទៅដាំ មួយខែក្រោយមកអាយ៉ាពូពតថ្មីពុតជាបានផ្លែច្រើនមែនទែនសម្លាញ់មើលចុះផ្លែធំធំធ្លាត់ធ្លាស់ល្អណាស់
khởi bài đi kìa, sáng sợ bài chất ở vây mà lấy tê. Cách cách tử, bộ dương xâm năng là ơ đó hơi nó. Trâu ơi xâm lãnh, ca thuộc ơn bơ là ơ nâng phá đo phá là ơ đó bộ dương. Nóm ở bộ dương chụp tài vương là ơ. Ông bơ là ơ nâng ai phá chia sức đầy sốc. Hai ông bơ là ơ nâng ai phá chia sức đầy châm rào nà xâm lãnh. Bạn, khỉ ơ con nạc bình, đại anh tay tay bằng riêng khỉ ơ thử ẩm bơ lọ. Hai bạn bằng riêng khỉ ơ bí mê riêng chỉ vật đó lọ mùi nì. Các thử ẩm bơ lọ, rô mênh ơ phá chứ xích đầy sóc, xích đầy châm rờn. Xâm nắng cao bị biệt thả sáng, trong bàn xâm nắng lọ, trời sáng ẩm bơ lọ ơ bàn trờn. Sống rung trăm tư xà nào vẹn bằng tớ, sống ơ con. ก็กรอบฟรุตตาตีรูจิตปริงชิ้งหลุดดัดออสเตีย